បរោះញៀនថ្នាំម្នាក់កើតកូវីដត្រូវបានដាក់ឲ្យព្យាបាលដាច់ដោយឡែកដោយបានវាយរហូតដល់មន្ត្រីយោធាម្នាក់បាត់បង់ជីវិតបងប្អូនជាទីគោរពរាប់អានបើចំពោះករណីខាងលើដែលប្រការប្រើប្រាស់អំពើហិង្សាអំពីសំណាក់អ្នកញៀនថ្នាំម្នាក់ដែលជាអ្នកកើតកូវីដ19ឥឡូវនេះគឺត្រូវបានមន្ត្រីនគរបាលរៀបចំឲ្យដាក់នៅដាច់ដោយឡែកតែឯងតែម្ដងពីព្រោះថាបរោះរូបនេះខ្លាំងណាស់ បើសិនជាមានការធ្វើប្រហែលមិនបានទេហើយទម្រាំនឹងចាប់បាននេះបរោះរូបនេះគឺបានរើបម្រាស់ក៏ដូចជាធ្វើសកម្មភាពមិនសមរម្យជាច្រើនហើយបរោះដែលកាត់កូវីដ19នេះបាននៅក្នុងប៉ុន្មានថ្ងៃមុនបងប្អូនប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយម្ដងរួចទៅហើយជាមួយនឹងមន្ត្រីយោធាម្នាក់បានបាត់បង់ជីវិតដោយសារតែបរោះរូបនេះគឺបានវាយបើវាយឆ្មក់រហូតដល់មានការបាត់បង់ជីវិត ហើយការវាយនេះផងដែរបើតាមការបញ្ជាគឺបរោះរូបនេះគឺជាអ្នកញៀនថ្នាំហើយមានបំណងសម្រុកចេញទៅក្រៅដើម្បីរត់ចេញពីមណ្ឌលធ្វើចតាឡិសាក៏ដូចជាមណ្ឌលព្យាបាលនៅពេលដែលព្យាយាមរត់ចេញទៅនោះបាទគាត់ដែលជាមន្ត្រីយោធាបានខាត់ប៉ុន្តែបាទយ៉ាងណាក៏ដោយបាននៅតែលបលួចវាយដើម្បីមនុស្សរហូតបាត់បង់ជីវិតនិងបាទដើម្បីរត់ចេញពីកន្លែងនេះ បរិដែលមានវិជ្ជមានកូវីដហើយសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកស្រុកពញាក្រែងនៃខេត្តត្បូងឃ្មុំត្រូវបានសមត្ថកិច្ចចាប់ខ្លួនភ្លាមៗបើក្រោយពីបរិសុខនេះបានវាយមន្ត្រីយោធាម្នាក់បាត់បង់ជីវិតដែលយាមកាមនៅមណ្ឌលព្យាបាលជំងឺកូវីដកាលពីល្ងាចថ្ងៃអង្គារម្សិលមិញលោកកេងបូណាអភិបាលរងនឹងជាអ្នកនាំពាក្យសាលាខេត្តត្បូងឃ្មុំលោកបានប្រាប់វិសុបារាំងអន្តរជាតិ SAIថាបាទជន់ល្មើសគឺជាអ្នកញៀនថ្នាំហើយត្រូវបានដាក់ឲ្យថិតនៅដាច់ដោយឡែកបន្តសម្រាប់ព្យាបាលកូវីដដោយមានការយាមកាមយ៉ាងតឹងរឹងនិងមឹងម៉ាត់ម៉ត់ចត់បំផុតលោកអភិបាលរងបញ្ជាក់ថាបើករណីនេះគឺជាមេរៀនមួយដែលសមត្ថកិច្ចលោកនឹងទីកន្លែងដទៃទៀតត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាចំពោះអ្នកកើតកូវីដនិងអ្នកឆ្លងកូវីដបាទថែមទាំងញៀន ថ្នាំទៀតនោះវាអាចបណ្ដាលឲ្យមានគ្រោះថ្នាក់គ្រប់ពេលវេលាពីព្រោះថាពួកគេបាទអ្វីក៏ហ៊ានធ្វើដែរដូចជាការដែលសម្លាប់មនុស្សដែលបណ្ដាលឲ្យមនុស្សម្នាក់បាត់បង់ជីវិតដែលជាបាទមន្ត្រីយោធាបងប្អូនជាទីគោរពស្រឡាញ់បាទក៏ដូចជាកងកម្លាំងសមត្ថកិច្ចក្រុមគ្រូពេទ្យបាទសូមលោកមេត្តាប្រុងប្រយ័ត្នឲ្យបានពួរជាពិសេសបាទព្យាបាលមនុស្សញៀនថ្នាំនិងព្យាបាលមនុស្សដែលលែងដឹងខុសត្រូវនេះពិតជាមានការលំបាកខ្ល
ដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់នេះគឺជាកាតព្វកិច្ចរបស់បានមន្ត្រីក៏ដូចជាកាតព្វកិច្ចរបស់ក្រុមគ្រូពេទ្យក៏ដូចជាក្រសួងសុខាភិបាលក៏ពិតមែនប៉ុន្តែក៏ជាកាតព្វកិច្ចដ៏សំខាន់របស់ពលរដ្ឋដែរគឺត្រូវតែចូលរួមសហការបើសិនជាបងប្អូនមិនចូលរួមសហការវាបង្កឲ្យមានការលំបាកខ្លាំងណាស់បាទដូចជាករណីនេះអញ្ចឹងហ៎បាទធ្វើឲ្យមន្ត្រីយោធាម្នាក់បាត់បង់ជីវិតនៅពេលដែលបាត់បង់ជីវិតហើយជនល្មើសរូ
ហើយនៅក្នុងការបើដែលជាប់ទោសទណ្ឌនេះបងប្អូនប្រកាសជាបានជ្រាបហើយបើជាប់ពន្ធនាគាររាប់ឆ្នាំហើយតម្រាំនឹងបើជាប់រាប់ឆ្នាំនេះបើសិនជាបើគាត់មានចេតនាមែនសម្រាប់មនុស្សមែន គាត់នឹងជាប់មួយជីវិតក៏ថាបានដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like